លោកលោកស្រីអ្នកនាងកញ្ញាទូរទស្សន៍សកលជនជាទីគោរពជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់ប្រធានាធិបតីសហរដ្ឋអាមេរិកនឹងចិនបានបើកកិច្ចសន្ទនាគ្នាតាមទូរទស្សន៍ជាលើកដំបូងមន្ត្រីប៉ូលីសនៅតំបន់កាតាឡុងនៃប្រទេសអេស្ប៉ាញទទួលការចាក់ថ្នាំវ៉ាក់សាំងការពារជំងឺកូវីដ-19 ប្រទេសទូគីបានចុះកិច្ចព្រមព្រៀងទិញថ្នាំវ៉ាក់សាំងស៊ីណូវ៉ាក់របស់ចិនបន្ថែមទៀតចំនួន 50 លានដូស បណ្ដាញផ្សព្វផ្សាយព័ត៌មានជប៉ុនបានរាយការណ៍ថាលោក Yoshiro Mori ប្រធានគណៈកម្មការរៀបចំព្រឹត្តិការណ៍កីឡាអូឡាំពិកក្រុងតូក្យូ នឹងចុះចេញពីដំណែងនៅថ្ងៃសុក្រនេះ លោកអ្នកនាងជាទីគោរពប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจไบเดนបានបើកកិច្ចសន្ទនាគ្នាតាមទូរទស្សន៍ជាលើកដំបូងជាមួយលោកប្រធានាធិបតីចិនស៊ីជីនពីងនេះបាទតាមការផ្សាយរបស់ទូរទស្សន៍រដ្ឋ CCTV សហរដ្ឋអាមេរិកក្នុងប្រទេសទាំងពីរបានសន្ទនាគ្នាអស់ជាច្រើនម៉ោងក្រោយពីលោកไบเดนបានប្រកាសផែនការជាច្រើនសម្រាប់ក្រុមការងារពិសេសនៃមន្ទីរបច្ចកោតអោយពិនិត្យឡើងវិញអំពីយុទ្ធសាស្ត្រសន្តិសុខជាតិ សហរដ្ឋអាមេរិកក្នុងប្រទេសចិននិងបន្តពីប្រធានាធិបតីអាមេរិកថ្មីរូបនេះបានប្រកាសថាលោកបានដាក់ទណ្ឌកម្មប្រឆាំងរបបយោធាក្នុងប្រទេសមីយ៉ាន់ម៉ាទូរទស្សន៍រដ្ឋ CCTV បានជូនដំណឹងថាភាគីទាំងពីរមានចំណុចខុសគ្នាខ្លះហើយចំណុចខុសគ្នាទាំងនេះគួរតែសម្រាប់សម្រួលគ្នាប៉ុន្តែថាបានជំរុញឲ្យមានកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយ នៅក្នុងឱកាសនេះដែរប្រធានាធិបតីនៃប្រទេសទាំងពីរក៏បានស្វាគមន៍គ្នាទៅវិញទៅមកនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីចិននិងបានផ្លាស់ប្តូរទស្សនៈគ្នាយ៉ាងស៊ីជម្រៅស្ដីអំពីទំនាក់ទំនងទ្វេភាគីនិងបញ្ហាសំខាន់ៗជាអន្តរជាតិនិងតំបន់ផងដែរ កាលពីថ្ងៃពុធប្រទេសអេស្ប៉ាញបានចាប់ផ្ដើមចាក់ថ្នាំវ៉ាក់សាំងការពារជំងឺកូវីដ-19ដល់ក្រុមការងារសំខាន់ៗរបស់ខ្លួននៅភាគឦសាននៃតំបន់កាតាឡុងក្រុមមន្ត្រីប៉ូលីសក្នុងតំបន់មូស៊ូឌីអេខ្វាត្រាបានទទួលការចាក់វ៉ាក់សាំងដូសដំបូងនៃក្រុមហ៊ុនអុកហ្វតអាស្ត្រាសេនីកា ការិយាល័យសុខាភិបាលក្នុងតំបន់បានឲ្យដឹងថាខ្លួនបានចាក់វ៉ាក់សាំងដល់សន្តិសុខសាធារណៈនិងក្រុមការងារសង្គ្រោះបន្ទាន់ដូចជាក្រុមពលរដ្ឋអគ្គិភ័យនិងមន្ត្រីប៉ូលីសក្រុមបុគ្គលិកសុខាភិបាលក៏រួមបញ្ចូលនៅក្នុងក្រុមការងារសំខាន់ៗនេះផងដែរ ប្រទេសអេស្ប៉ាញបានចាក់ថ្នាំវ៉ាក់សាំងដល់ប្រជាជនពីលាន230,000នាក់រួចហើយដែលក្នុងចំណោមនោះ 89,000 នាក់បានទទួលចាក់វ៉ាក់សាំងគ្រប់ដូសហើយ ថ្នាំវ៉ាក់សាំងអាស្ត្រាសេនីកាកញ្ចប់ដំបូងចំនួន 196,800 ដូសបានដឹកទៅដល់ប្រទេសអេស្ប៉ាញកាលពីថ្ងៃសៅរ៍មុនហើយប្រទេសនេះត្រូវគេរំពឹងថានឹងទទួលថ្នាំវ៉ាក់សាំងអាស្ត្រាសេនីកាសរុប 1,800,000 ដូសនៅក្នុងខែកុម្ភៈនេះក្រសួងសុខាភិបាលទូគីបាននិយាយថាប្រទេសទូគីបានឈានសម្រេចបាននៅកិច្ចព្រមព្រៀងមួយដើម្បីទិញថ្នាំវ៉ាក់សាំងការពារជំងឺ កូវីដ-19នៃក្រុមហ៊ុនស៊ីណូវ៉ាក់របស់ចិនចំនួន50លានដូសបន្ថែមទៀតដែលជាសរុបទាំងអស់ 100 លានដូសក្រោយកិច្ចប្រជុំមួយរបស់ក្រុមប្រឹក្សាយោបល់ផ្នែកវិទ្យាសាស្ត្ររបស់ទូគីកាលពីថ្ងៃពុធលោក Farentin Koka បានប្រាប់អ្នកយកព័ត៌មានថាប្រទេសទូគីនឹងទទួលថ្នាំវ៉ាក់សាំងយ៉ាងហោចណាស់ 4,500 ដូសពីក្រុមហ៊ុន Pfizer BioNTech នៅដំណាច់ខែមិថុនាខាងមុខនេះ រហូតមកដល់ពេលនេះប្រទេសទូគីដែលមានប្រជាជនរស់នៅប្រមាណ 83,600,000នាក់នេះបានទទួលថ្នាំវ៉ាក់សាំង Sinovac ចំនួន 15 លានដូសរួចហើយនេះបាទតាមសម្ដីរបស់លោកកូកា ប្រទេសទូគីត្រៀមចាប់ផ្ដើមចាក់វ៉ាក់សាំងស៊ីណូវ៉ាក់ដូសទី 2 នៅថ្ងៃប្រហ័សនេះហើយប្រជាជនប្រមាណ 2,800,000នាក់បានទទួលការចាក់វ៉ាក់សាំងប្រឆាំងជំងឺកូវីដ-19 ដូសទី 1 រួចហើយរហូតមកដល់ពេលនេះ ករណីឆ្លងជាបណ្ដំនៃវីរុសកូវីដ-19បំលែងខ្លួនថ្មីដែលគេរកឃើញនៅក្នុងសន្តិការ Holiday Inn ដែលជាកន្លែងធ្វើចតលិស័កក្នុងទីក្រុង Melbourne បានកើនឡើងដល់ 11 នាក់ នេះបាទតាមសេចក្តីប្រកាសរបស់អាជ្ញាធរនៅថ្ងៃប្រហ័សនេះក្នុងចំណោមនោះ 3 ករណីគឺជាក្រុមគ្រួសារ 1 មកពីបរទេស 6 ករណីគឺជាការឆ្លងនៅសន្តិការនិង 2 ករណីទៀតគឺជាកម្មករនៅសន្តិការដែលជាប្តីប្រពន្ធនឹងគ្នា
ករណីឆ្លងទាំង11អ្នកនេះត្រូវបានអាជ្ញាធរសុខាភិបាលអះអាងថាជាការឆ្លងវីរុសកូវីដ-19បំលែងខ្លួនថ្មីដែលគេរកឃើញនៅអង់គ្លេសប្រជាជនត្រូវបានគេជំរុញឲ្យបន្តតាមដាននៅលើគេហទំព័ររបស់ក្រសួងសុខាភិបាលរដ្ឋវីកតូរីយ៉ាសម្រាប់ស្ថានភាពនេះ What wasn't confident I've just flown down from Sydney today that's why I'm hereដំណើររឿងដ៏វែងឆ្ងាយរបស់លោក Yoshiro Mori ទំនងជាចប់នៅពេលឆាប់ៗនេះដោយទីភ្នាក់ងារសារព័ត៌មាន Kyodo របស់ជប៉ុនបានរាយការណ៍នៅថ្ងៃព្រហស្បតិ៍នេះថាលោក Mori នឹងចោះចេញពីតំណែងជាប្រធានគណៈកម្មការរៀបចំព្រឹត្តិការណ៍កីឡាអូឡាំពិកក្រុងតូក្យូនៅថ្ងៃសុក្រស្អែកនេះហេតុការណ៍នេះបានកើតឡើងក្រោយពីលោកបាននិយាយអាក្រក់អំពីស្ត្រីកាលពីជាងមួយសប្តាហ៍មុននិងធ្វើឲ្យមានការជជែកដេញដោលគ្នាជាសាធារណៈដ៏កម្រនៅក្នុងប្រទេសជប៉ុនអំពីវិសមភាព Gender សេចក្តីសម្រេចមួយត្រូវបានគេរំពឹងថានឹងប្រកាសនៅថ្ងៃសុក្រនៅពេលដែលគណៈកម្មការប្រតិបត្តិបើកកិច្ចប្រជុំលោកមូរីអាយុ83ឆ្នាំរុកនេះបាននិយាយនៅក្នុងកិច្ចប្រជុំរបស់គណៈកម្មការកីឡាអូឡាំពិកជប៉ុនកាលពីសប្តាហ៍មុនថាស្ត្រីនិយាយច្រើនពេកហើយមានគំនិតប្រកួតប្រជែងច្រើននេះគឺជាបញ្ហាមួយទៀតបន្ថែមលើព្រឹត្តិការណ៍កីឡាអូឡាំពិកដែលបានពន្យាពេលម្ដងហើយដែលគណៈកម្មការបានជ្រើសរើសពេលដ៏ប្រថុយប្រថានដើម្បីបើកនៅថ្ងៃទី23ខែកក្កដាចំពេលដែលមានរោគរាតត្បាតកូវីដ-19ថ្មីនៅក្នុងការស្ទង់មតិពេលថ្មីៗនេះប្រជាពលរដ្ឋជប៉ុនជាង 80% បាននិយាយថាព្រឹត្តិការណ៍កីឡាអូឡាំពិកក្រុងតូក្យូគួរតែពន្យារពេលឬក៏លុបចោលនៅថ្ងៃប្រហោះនេះក្រុមបាតុករប្រឆាំងនឹងការក្តោបអំណាចរបស់យោធាក្នុងប្រទេសមីយ៉ាន់ម៉ាបានជំទាស់ជាថ្មីម្ដងទៀតលើបំរាមហាមឃាត់ការតវ៉ាទាមទារលទ្ធិប្រជាធិបតេយ្យនិងសុំឲ្យដោះលែងលោកស្រីអង់សានស៊ូជីការតវ៉ានេះបានធ្វើទៅនៅក្នុងរដ្ឋធានីណៃពីដោនិងទីដទៃទៀតផងដែរក្រុមអ្នកតវ៉ាកំពុងទាមទារឲ្យស្ដារអំណាចទៅឲ្យរដ្ឋាភិបាលស៊ីវិលរបស់លោកស្រីអង់សានស៊ូជីវិញហើយពួកគេក៏កំពុងស្វែងរកសេរីភាពឲ្យលោកស្រីស៊ូជីនិងសមាជិកបកដតីទៀតដែរចាប់តាំងពីយោធាបានចាប់ពួកគេឃុំឃាំងក្រោយពីបានបិទសម័យប្រជុំសភានៅថ្ងៃទី1ខែកុម្ភៈយោធាបាននិយាយថាខ្លួនធ្វើដូចនេះដោយសារតែការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំ2020ដែលគណៈបកសម្ព័ន្ធជាតិសម្រាប់ប្រជាធិបតេយ្យរបស់លោកស្រីអង់សានស៊ូជីបានឈ្នះយ៉ាងភ្លុកទឹកភ្លុកដីនោះត្រូវបានគេជំទាស់ថាមានភាពមិនប្រក្រតីប៉ុន្តែគណៈកម្មការរៀបចំការបោះឆ្នោតបានច្រានចោលនឹងការចោទប្រកាន់ទាំងនោះលោកសេននិងកញ្ញាទូរទស្សន៍សិកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកនិងកញ្ញាទើបបានទស្សនារួមនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នកនិងខ្ញុំរួមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា